ជំរាបសួរបងប្អូនទាំងអស់គ្នាព្រឹកនេះមករកដកស្ពៃខ្ញុំដាំនៅក្បែរផ្ទះហ្នឹងបងប្អូនដកស្ពៃយកស្លមកជូរខ្នោនេះដាំតូចឯផ្លែអូយផ្លែទៅរៀនផ្លែច្រើននៅផ្លែដើមតូចតែមួយផ្លែនេះចង់ចាស់ស្ពៃខ្ញុំដាំនឹងកេះស្នោចេះល្អបងប្អូនស្លឹកវាអត់មានសត្វស៊ីរេចទេតែបើខ្ញុំដាំនៅដីវិញរេចកតាំងស្លឹកវាអត់ល្អចេះទេប្រហែលថ្ងៃមុនភ្លៀង1មេ2មេបន្លែមកទេសខ្ញុំស្រស់អំប្រងបងប្អូនប្រហែលថ្ងៃនេះរៀងស្វិតក្រៀមដោយសារតែវាអត់មានភ្លៀងយីទៅយើងស្រោចទឹកដងទឹកពេងទឹកមកទេសយកមកស្រោចវាដូចភ្លៀងសពដីល្អបន្លែស្រស់ល្អមើលកូនវាដុះមកឲ្យតែស្រោចទឹកដល់ពេលមើលកូនអានេះដើមមើលត្រប់ផ្លុកគោបងប្អូនវានៅដុះនៅនឹងមួយក្រំអត់បាត់ប្របែកវាជីវិនស្ទួយបេះញ៉ាំឡើងចង់អស់ហើយជួយចិត្តជីវិនស្ទួយស្ពៃដកល្អអស់អញប្រុសសាថ្មីួននឹងរិចអស់ស្ពៃដាំដីល្អទេបងប្អូននៅស្លឹករិចខ្ញុំដាំបាន1រងបេះញ៉ាំចង់អស់ហើយបុកទឹកគ្រឿងដកតាំងវាកូននៅតូចបងប្អូនជួយចិត្តញ៉ាំមួយបុកទឹកគ្រឿង
ហើយដល់ពេលធំហ្នឹងបានតែស្លម្ជូរទៅសក់បានទៅស្លទៀតដាក់ខែវមកកុំឲ្យមកចុះបងខ្ញុំដើរទៅចកាបងប្អូនឃើញផ្កាថ្ងាន់នៅជាប់ព្រំលបងកាប់អមេឃយកឲ្យម្ដាយខ្ញុំក៏ធ្វើជ្រក់បេះធ្វើជ្រក់លេងកាប់មកទាំងមេឃមកលើបងប្អូនខ្ញុំយកទៅដាក់មុខផ្ទះក្រៅកាប់ពេលភ្លៀងបានមេអញ្ចឹងនិយាយពីស្មៅហើយនឹងបន្លែលេគ្នាឡើងខៀវពណ៌បៃតងហ្មងបងប្អូនឲ្យធ្វើជ្រក់ញ៉ាំកាប់មកទាំងមេឃមកអូយមើលអូនជួយបែងហ่าអូនละឯងអូនមកមើលអូនមើលត្រូវហ្នឹងទៅគឺកាន់ដៃពីរចេះអត់បែងលឿនអើយអ្នកជួយកូនជិះកំតន់អីដែរកូនយកល្អដូចយើងហាលយើងធ្វើជ្រក់យើងត្រូវការសកូនដែរតាមែនអត់ត្រូវអូននេះទៅអូប្អូនតើការនេះអូនដើមនៅចកាក្រៅជាប់កន្លែងព្រំយើងហ្នឹងហើយជាប់ព្រំមិនជាប់ព្រំនៅវាប្រហែលជាផ្កាអស់ហើយនេះជ្រក់បុកទឹកគ្រឿងឆ្ងាញ់ណាមកជូរស្វាយខ្ចីចាស់បុរាណមិនចាស់ហើយខ្លះអត់ចេះហូបតាំងពីចាស់បុរាណមកណាណាពីដើមម៉ែយាយតាអីក៏ចូលចិត្តណាម៉ាក់នៅឃើញម្ចាស់គេចិត្តអាជ្រក់នេះមែនទេចិត្តណាអាត្រួយវានេះដាក់លេងតិចក៏ស្លំអីគេដាក់ត្រួយលេងអីឃើញគេលក់ដាក់លេងគេលេងត្រួយដែរស្អាតហ្នឹងនេះស្បៀងការកសាំងម៉ាក់ណាអាណាកំពុំជានេះចង់មានក្តិតបន្តិចទៅអត់អីប៉ុណ្ណឹងអូនក្តិតផ្លែកាមួយមួយបាយអូនកូនកាប់មកយើងដាក់ទឹកកកក៏ត្រូវការទាន់ហ្នឹងហើយឲ្យវាស្ពនប៉ុណ្ណេះដល់យើងធ្វើជ្រក់អីក៏យើងមាន5ថ្ងៃអីអូនក៏អូបតើណែអូបតែអស់ហើយចន់ត្រប់បាត់ដាក់លេខត្រួយខ្លះកុំអីផ្សាយឡងដល់អត់ឆ្លាញ់មកប៉នឆ្អែតទេផ្សាយទៅតែគ្នាមួយទៅពេលគ្រប់គ្រាន់ញ៉ាំអូប៊ីនីដល់មកយកប៉ាវានៅម៉ោង11ធ្វើការតងនេះបាត់ច្រើនអូបអូនមកនេះគេដាក់មិនគេដាក់លេខទាំងកឬមិនត្រាំទឹកជេចោលមកយកហ្នឹងទៅត្រាំទៅតែមួយទឹកជេវាឲ្យមកយើងដាក់ទឹកកណាត់ថ្ងៃទៅចាំការថ្ងាន់បងប្អូនខ្លះស្គាល់អ្នកខ្លះគាត់ដែរបានញ៉ាំអ្នកខ្លះស្លាប់បានញ៉ាំហើយ
เปะบันตาโอ้ยสะอาดทำลายกันเฟอร์กรุเปต์เปะบันตาซ้อมสั่งไอเหมือโอเคอ่ะโอเคอ่ะไอโย่แจ่มไหมลูกเด็กครูนะเด็กครูเปต์เด็กหลงมาโฮมแมวให้บอลไตรสักปลายนมโยมเอาไปซาลงเบอร์เยอะไงทำไมเมื่อนี่มาแต่ฮัลโหลอันนั้นเลยจ้าแต่ฮัลโหลอันนั้นประมาณเลยนั่นประมาณเลยอันนี้ใบปอนปรามใบปอน ใบเปิดร้านกะเปียไงมุนใบเปิดปลาใส่อันนี้สั่งก็เลยเปียไงมุนแล้วเอาเนี่ยจานเนี่ยโอเคเอามานั่งตีอันนี้ตีสองนี่สลัดตรีเอาอะไรแล้วจะได้โลมันเลยทำไมเลยแต่มันขาดอ่ะงาบ้านในอ่อมวันนะปลาสโลโกมันสับเท้าเป็นไอ้สิบปอดนั่นติหันเป็นละโกรธเจหนุ่มมีดแดงโกรธสับแต่เอาหกปลาไหนถ้าเป็นวนเล่นจะได้เด้อัดดังแดงวนจะโบโบไอ้ได้มันจะเบอร์นะโอ้หมกใบปลาสได้นี่แล้วต่อเนี่ยติ่งสมัยมันจะรวมหมดเป็นลักจีไอ้เนี่ยชมปีเป็นลักนี่นะใช่จะลักใครเหรอเป็นเลยอัดเนี่ยเราเราเกี่ยวกับกันเป็นโจรอะไรจับต้นเลยตัวเป็นเงาเริ่มจะไม่เราอะไรตอนเลยยังเรามาท้องตามอ่ะหมูจังมือรวนเนาะอะไรก็เป็นสามจังมือรวนต่อยังแต่ยังจังติงอันนี้ปีนั่นไอ้เจ้ามันคลองอะไรกอลีไงหมากอลีจำตัวข้าวมาอยู่กอลีจำตัวông kêu ăn miên tê này môn này môn máy ngọt ơi ngọt đập đập co này đập chọc chọc đấy mà mấy nhận bên đây lay tê mẹ nó nông nông sky sky nông lương ngôนมปลาจีนก็แช่งได้ที่จะปลาต้นตานมปลาจีนก็แช่งได้เป็นปลาจีนได้เลยเจ็บปากเลยโอ้ยมีตอนมานะยาไตรอาบตอนนี้ลูกอาบได้ทำไมให้หมดเลยเอาอันนี้ซองแบบเรย์ก่อนเจอกับใบก่อนเขานะจับอันเอาตามตัวเลยเอาฟังอะไรแล้วเราติดตามอ๋อเป็นตีกันโอ้น้ำแข็งตอนไหนไอ้บ้านเฮ้ยอันนี้จะโรยมันนมประชอบกันเลยกันเลยพวกนี้ช่างแต่ไฟตีนเดินละกาว้าวเลยยังไงมนnóยังมาบ้านtới lung vơi tề tớiยังไงจะตียังสลอกรีเยอะสลอปหาได้ดูนี่miền ai cho nào đôi đôi bọc chừng ai rồi
វល់ហើយ វល់តិចតិចចា តិចចា បាត់ឆ្ងាយឲ្យពោលខ្មៅ ហើយមានអីឆ្ងាញ់ អានេះពោសឡអានេះសឡ គាត់ឈប់ពេលមកដល់ ដើរចិត្ត អត់នំទេអ៊ំដាក់នំអ៊ំមកនំហ្នឹងណា ម៉ាក់នំងងម៉ាក់គេได้ អើ ឡាយ យើងទិញឲ្យយ៉ាងម៉េច ហ្នឹងហើយគឺឡើងទៅនំនេះបីទៀតជា ពីវាចនតេឡាសនេចាងវធេបច្ចាយនាចាតារាធមេវឋានតេអាយុវណ្ណាសខាំងបលាំងសូមផលនៃចន្ទាលត្រាខ្លាក្នុងប្ររតនត្រ័យនៅផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សម្រាប់ អូភ្លេចមើលកូនសៅមិនទៅไปមើលកូនសៅ វីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលាបាយបាយ